្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណសំណួរពី Channel Mr. Alex Official ហេតុអ្វីបានមនុស្សចូលចិត្តនិយាយដើមគេម្ល៉េះបាទឥឡូវយើងនិយាយពីហេតុផលសិនថាប្រសិនបើដើមគេនោះជាដើមពិតប្រាកដហើយប្រសិនបើយើងដឹងរឿងនោះពិតប្រាកដហើយប្រសិនបើរឿងដើមនោះជារឿងដែលមានប្រយោជន៍អាហ្នឹងយើងគួរយកមកនិយាយទៅនៅពេលដែលមនុស្សទៅសួរសូក្រាតទៅទូលទាស់សូក្រាតទៅយករឿងអាក្រក់រឿងមួយចំនួនរបស់អ្នកដតីទៅចង់ប្រាប់សូក្រាតសូក្រាតសួរ3សំណួរត្រឡប់មកវិញសិនទី1តើរឿងនោះជារឿងពិតប្រាកដឬអត់ទី2សួរថាតើអ្នកឯងដឹងរឿងនឹងពិតប្រាកដច្បាស់លាស់ឬអត់ហើយទី3តើរឿងនឹងនិយាយទៅវាមានប្រយោជន៍ឬអត់បើមិនបានបំពេញលក្ខខណ្ឌប៉ុណ្្នឹងទេកុំយករឿងនឹងមកនិយាយប្រាប់ខ្ញុំអីខ្ញុំមិនចង់ដឹងមិនចង់ឮទេអញ្ចឹងយ៉ាងណាមិញយើងក៏ត្រូវតែគួរគិតឬគួរគប់3ធ្វើបែបហ្នឹងដែរគប់3ធ្វើថាប្រសិនបើរឿងនឹងជារឿងពិតប្រាកដហើយយើងបានដឹងរឿងនឹងរឿងពិតប្រាកដហើយការនិយាយទៅជាការនិយាយដែលធ្វើឲ្យកើតនៅប្រយោជន៍ក្នុងសង្គមអាហ្នឹងយើងនិយាយទៅពីព្រោះរាល់ថ្ងៃនេះអ្នកដែលនិយាយដើមគេច្រើនណាស់អ្នកសារព័ត៌មានគឺស្រាវជ្រាវដើមគេដើម្បីនិយាយអ្នកប្រវត្តិសាស្ត្រស្រាវជ្រាវដើមគេមកនិយាយអ្នកជំនួញផ្សេងៗក៏ស្រាវជ្រាវដើមអ្នកជំនួញមុនមកនិយាយអ្នកនិពន្ធក៏ជាអ្នកដែលស្រាវជ្រាវរឿងដើមគេមកនិយាយអ្នកបណ្ដោះបណ្ដាលក៏ជាអ្នកដែលស្រាវជ្រាវរឿងដើមគេមកនិយាយប៉ុន្តែបើការនិយាយនេះជាការនិយាយក្នុងន័យមួយជាការនិយាយដើមគេខុសពីការពិតជាការនិយាយខុសពីការពិតរឿងនឹងរឿងមិនពិតខ្លួនដឹងមិនពិតហើយវាគ្មានប្រយោជន៍វាគ្រាន់តែកើតឡើងពីចិត្តច្រណែនឈ្នានីសឬក៏ចិត្តខឹងឬក៏ចិត្តគុំគួនអញ្ចឹងការនិយាយបែបនេះអាក្រក់អាក្រៃណាស់ហើយមនុស្សដែលនិយាយដើមគេបែបនេះគឺជាមនុស្សគំរូជាទីបំផុតជាមនុស្សគំរូហើយជាមនុស្សដែលមានចិត្តច្រណែនឈ្នានីសចង់ឲ្យគេអន្តរាយចង់ឲ្យអ្នកស្រុកអ្នកភូមិចង់ឲ្យមហាជនស្អប់គេអញ្ចឹងសួរថាចិត្តដែលនិយាយបែបនេះជាចិត្តយ៉ាងម៉េចជាចិត្តទន់ជ្រាយជាចិត្តទន់ខ្សោយជាចិត្តអាក្រក់ជាចិត្តអពមង្គលហើយក៏បញ្ជាក់ថាខួរក្បាលរបស់ខ្លួននឹងគឺជាខួរក្បាលដ៏សែនល្ងង់ជាទីបំផុតដែលមិនយល់ថាការពិតអាចថិតទេឥឡូវយើងចង់និយាយបែកប្រពោះមាត់ក៏ដោយយើងចង់និយាយប្រខូចគេយើងច្នែនគេចង់ប្រខូចគេចង់បែកប្រពោះមាត់ក៏ដោយក៏ការពិតវានៅតែជាការពិតណាយើងអាចនឹងអត់មានការងារធ្វើហើយមានពេលវេលាដើរនិយាយដើមគេនិយាយបញ្ឆិតបញ្ឈៀងដែលគេមិនអាចចាប់កំហុសបានគេមិនអាចប្តឹងបានគេមិនអាចដាស់ទោសបានយើងអាចធ្វើបែបហ្នឹងបើយើងជាមនុស្សគំរូប៉ុន្តែការពិតគឺនៅតែជាការពិតហើយអ្នកនឹងអត់យល់ពីការពិតនិយាយបែកប្រពោះមាត់កាលណានឹងคล้ายទៅជាជនអាម៉ាស់កាលនោះវិញពីព្រមបំភ្លឺការពិតបើយើងថាមនុស្សនឹងអាក្រក់អញ្ចឹងបើមនុស្សនឹងអាក្រក់ឬមិនអាក្រក់ក្រោយវាគង់តែពេលវេលាបង្ហាញថាមនុស្សនឹងអាក្រក់ឬមិនអាក្រក់ចុះបើយើងនិយាយថាមនុស្សនឹងអាក្រក់តែការស្រាវជ្រាវប្រវត្តិពីដើមមករហូតតទៅមុខទៀតឃើញថាមនុស្សនឹងល្អយើងមិនអាម៉ាស់យើងមិនខ្មាស់គេ
ហើយប្រសិនបើការធ្លោយមាត់បែរជានិយាយថាចំឈ្មោះចំអាស័យដ្ឋានរបស់គេវិញគេប្តឹងអានឹងមិនមានទោសអានឹងមិនមាត់ត្រីកភ្លៀងមិនងាប់ដោយសារមាត់ណាចំណុចមួយទៀតបើយើងនិយាយដើមគេដោយមូលបង្កាច់ដោយការចណែនឈ្នានេះស្អប់ដែលជារឿងមិនពិតរឿងនឹងគឺជារឿងប្រឌិតយើងអាចនិយាយបានយើងអាចនិយាយបានប៉ុន្តែវាមិនបានបញ្ឆ្លោះបញ្ចាំងអំពីការពិតរបស់អ្នកដែលយើងត្រូវនិយាយនោះទេឬមិនបានឆ្លោះបញ្ចាំងពីការពិតរបស់អ្នកដែលយើងកំពុងតែនិយាយនោះទេប៉ុន្តែវាឆ្លោះបញ្ចាំងការពិតអំពីសន្តានដ៏គម្រក់របស់ខ្លួនដែលជាអ្នកនិយាយនេះទៅវិញអ្នកខ្លះរាប់អានគ្នារាប់អានគ្នាអញ្ចឹងទៅមានការទាស់អីមួយខ្លួនឯងខុសសោះនិយាយគេអាក្រក់ដំបូងនោះថាគេល្អសរសើរគេល្អដល់តែពេលបែកគ្នាថាគេអាក្រក់ហើយមិនយល់ថាខ្លួនឯងមានកំហុសអញ្ចឹងវាឆ្លោះបញ្ចាំងពីអីពីទង្វើរបស់ខ្លួនឯងនេះឆ្លោះបញ្ចាំងចុចចិត្តគំនិតខ្លួនឯងមិនមែនឆ្លោះបញ្ចាំងពីអ្វីដែលអ្នកដែលត្រូវបានគេនិយាយនោះទេគឺឆ្លោះបញ្ចាំងអំពីខ្លួនឯងដែលជាអ្នកនិយាយដើមគេហ្នឹងចំណុចមួយទៀតនៅពេលដែលយើងនិយាយដើមគេស្មានតែគេអត់មាត់វិញមែនទេស្មានតែគេអត់មាត់វិញគេអាចនិយាយបានបើយើងវាយប្រហារគេក៏គេអាចវាយប្រហារវិញបានឲ្យតែរស់នៅក្នុងសង្គមយើងធ្វើយ៉ាងម៉េចគេក៏ធ្វើបែបហ្នឹងវិញហើយបើគេឆ្លាតជាងយើងគេធ្វើតាមផ្លូវច្បាប់ទៀតគេអាចនឹងបន្លាយខ្សែឲ្យវែងដើម្បីចាប់វាឲ្យជាប់ជួនកាលគេអត់មាត់អត់កទេយើងនិយាយចេះតែនិយាយនិយាយប្រឆិតប្រឈៀងគេដុកគេដុតចុះឡើងចុះឡើងមានកំហឹងមានកំហឹងនិយាយអត់ចេះខ្ទប់មាត់តែគេចាប់បានវិញងាប់ណាអញ្ចឹងយើងនិយាយអ្វីក៏ដោយយើងត្រូវគិតណាត្រូវគិតចំណុចទាំង3ដូចដែលសូក្រាតលើកមកនិយាយអញ្ចឹងតើរឿងនោះជារឿងពិតទេទី1តើយើងបានដឹងរឿងនោះច្បាស់លាស់ពិតប្រាកដទេទី2ទី3តើរឿងដែលយើងនិយាយទៅនឹងវាមានប្រយោជន៍ទេបើអត់មានប្រយោជន៍ហើយបើលក្ខខណ្ឌទាំង3ហ្នឹងវាអត់បានបំពេញមានន័យថាខ្លួនឯងនេះអាក្រក់អាក្រៃណានិយាយដើមគេនឹងនិយាយដើមវិញបើយើងចង់ឲ្យគេនិយាយល្អអំពីយើងចូលយើងនិយាយអំពីល្អពីគេទៅបើយើងយ៉ាងហោចណាស់និយាយការពិតក៏គេមិនហ៊ាននឹងធ្វើអ្វីមកយើងវិញដែរតែបើយើងនិយាយមិនពិតគឺយើងថោកខ្លួនឯងនិយាយមិនពិតមានន័យថាយើងប្រឌិតរឿងដើម្បីនិយាយនិយាយមានមិនពិតមានន័យថាយើងពន្លើសរឿងក្នុងការនិយាយនិយាយក្នុងចេតនាចង់ឲ្យមានការស្អប់ចង់ឲ្យមានការបំផុសបំផុលចង់ឲ្យមានការញុះញង់ជាចិត្តច្រណែនជាចិត្តអាក្រក់ជាចិត្តចង្រៃហើយយើងមើលសន្តានរបស់មនុស្សដែលនិយាយដើមគេនឹងទៅសន្តានរបស់មនុស្សដែលនិយាយដើមគេនឹងវានិយាយក្នុងចេតនាអ្វីនិយាយក្នុងចេតនាល្អឬក៏និយាយក្នុងចេតនាអាក្រក់ចឹងមានតែម្ចាស់ខ្លួនគេទេដែលគេដឹងការពិតអំពីខ្លួនគេហើយយើងក៏គ្មានសិទ្ធិអីទៅបកស្រាយរឿងរបស់គេដែរពីព្រោះតែរឿងរបស់យើងខ្លួនឯងនេះយើងអត់ទាំងដឹងផងចំណុចមួយទៀតនៅពេលដែលនិយាយវាមានការតតាំងតតាំងដោយផ្ទាល់ក្តីតតាំងដោយប្រយោលក្តីវាកើតទៅជាចំនួនពេលដែលកើតទៅជាចំនួននោះនឹងមានបញ្ហាណានៅពេលដែលកើតទៅជាចំនួនចំនួនយើងដឹងហើយនាំមកនៅអន្តរាយអានឹងហើយដែលគេហៅថាសន្សំលុយបានលុយសន្សំសុខបានសុខសន្សំរឿងបានរឿងសន្សំទុកបានទុកសន្សំឆ្លោះគឺបានឆ្លោះបានឆ្លោះគឺបានអន្តរាយសរុបមកវិញគឺសារសម្រាប់អ្នកដែលនិយាយដើមគេក្នុងចេតនាមិនល្អក្នុងចេតនាច្រណែនឈ្នានីសក្នុងចេតនាអាក្រក់គំរក់ខ្លួនឯងនោះគួរតែឈប់ហើយបើមិនឈប់អានឹងរងចាំទទួលនៅទង្វើដែលខ្លួនបាននិយាយទៅ
ពីព្រោះអ្វីដែលខ្លួនបាននិយាយហ្នឹងក៏វាជាទង្វើមួយដែរតាមច្បាប់បរិហាគេគេក៏វាខុសតាមច្បាប់ធម្មជាតិក៏វាមានបាបកម្មណាហើយការពិតគឺនៅតែជាការពិតយើងនិយាយលហែកមាត់ទៀតក៏វានៅតែជាការពិតហើយដល់ពេលការពិតចេញមកយើងនឹងអ្នកនិយាយដើមគេនឹងយ៉ាងម៉េចរងភាពអាម៉ាស់សោះសាយពេញនឹងអញ្ចឹងបងប្អូនសួរថាហេតុអ្វីបានមនុស្សនិយាយដើមគេពីព្រោះច្រណែនឈ្នានីនេះប្រសិនបើការនិយាយក្នុងចេតនាអាក្រក់តែបើអ្នកនិយាយក្នុងចេតនាល្អនិយាយរឿងពិតរឿងដែលបានដឹងដោយពិតរឿងដែលមានប្រយោជន៍ការនិយាយបែបនេះអត់អាក្រក់ទេតែបើមិនចូលលក្ខខណ្ឌនឹងទេការនិយាយបែបនេះបង្ហាញថាខ្លួនកំពុងតែច្នែនហើយចង់ឲ្យគេវិនិច្ឆ័យអន្តរាយហើយហើយក៏កំពុងតែល្ងង់ថាសេចក្តីវិនិច្ឆ័យអន្តរាយគឺកើតឡើងអំពីការធ្វើអាក្រក់និយាយអាក្រក់របស់យើងនឹងអញ្ចឹងបើយើងមកខូចគេនិយាយដើមគេមិនពិតប្រាកដមានន័យថាយើងកំពុងធ្វើអាក្រក់ហើយបើយើងកំពុងធ្វើអាក្រក់លទ្ធផលនៃទង្វើអាក្រក់គឺផលអាក្រក់ផលអាក្រក់គឺវិនិច្ឆ័យអន្តរាយបាទលោកអ្នកយល់ថាមានប្រយោជន៍ជួយ share បើមានសំណួរចូល commentបើចង់រៀន call 017 3000 37